ถามมาแม่ถ้าอัดยูเตตึมเคยประมาณไงมั้งบ่เพลิงบองนี่ปาจังเฮาหมองไห้ทําไม่ไหลมัดเลยอันนั้นออริจินอลเว้ยมาจังบ่ได้มันเด้อบ่มันนั้นเด้อแม่อ่ะปอนั้นมาซินปอนี่จังแม่บ่อันสแกนมือบ้านบ่อันนั้นปอขมายออริจินอลจังอันนี้ขมายញ៉ាំបានដាក់តាមខ្លួនហ្មងខ្ញុំមានតាតែខ្ញុំមកធ្វើការរបស់យកមកឥឡូវគាត់ចុះទៅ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 ឥឡូវខ្ញុំសួរបងសិនមិនសុខសុខកាក់ខ្ញុំអញ្ចឹងវាអត់ត្រូវទី1លើបងបាទមិនខត់ខត់ញ៉ាំតាបើបងអត់ដឹងទេខ្ញុំអាចឆែកឲ្យមើលបានអានឹង original មកភ្លើងវាអញ្ចឹងបងបើខ្ញុំបិទមិនន័យថាខ្ញុំកែខុសពីពីដើមវាមានបានបាក់បតខ្ញុំមានវាខត់បានខត់អត់បានថតមកខ្ញុំនៅតែដល់ពេលចឹងផ្លិចបានយកមកគ្រប់មិនខ្ញុំមកធ្វើការរឿងលឿនណាស់មក6ដល់ពេលចឹងទៅមើលប្រញាប់បោះចេះអីទេបងបាទអូយបងកាក់គ្រប់តែគ្នាចឹងវាបានបងតាមផ្លាតគួរតែខុសសំណិតភ្លើងម៉ូតូបងភ្លឺអញ្ចឹងអញ្ចឹងវាខុសពីភ្លើងម៉ូតូគេគេខ្លះនេះអញ្ចឹងតែខ្ញុំសុំកាក់គ្រប់សំណិតបាទគេជាហៅគ្រប់ម៉ូតូទេបងយកចុះបើតែទូទៅតាមខ្ញុំដឹងគឺ150ឡើងគឺភ្លើងវាមកពីនាយមកគឺភ្លឺអញ្ចឹងមកហើយដូចបានបើកបោអីហ្នឹងបងបើកបោគឺត្រូវដាក់តាមខ្លួនបាទបើបងអត់បានដាក់តាមខ្លួនក៏បងត្រូវថតទុកនៅទូរស័ព្ទដើម្បីមានបញ្ហាអីគេសួរនាំអញ្ចឹងគឺបងអត់បានបើកបោអូខេចឹងអត់អីបងអរគុណច្រើន